សួស្តីអ្នកទាំងអស់គ្នាបានមកស្ដង់ក្រោ PC game សួស្តីគុំមកកាន់ក្រោ PC game លូ laptop ថ្មីនៅកប់អូខេអ្នកទាំងអស់គ្នាមាន laptop មកទឹកចង់លូមកណាយកមកញ៉ាំតែងប្រាដែរអ្នកទាំងអស់គ្នាយក laptop ចាំមកវាយដូរយក laptop ថ្មីនេះនៅកប់ឬក៏យក laptop ចាំមកវាយដូរយកធំវា PC នៅកណ្ដាលនៅកប់អូខេអូខេអ្នកទាំងអស់គ្នានេះគឺជា laptop ថ្មីដែលខ្ញុំត្រូវបើកប្រអប់សម្រាប់ brother ខាង ខាងនេះគឺខាងកម្ពូតបាទខាងស្រុកទុកមាសខេត្តកម្ពូតបាទប្រដានេះគឺជា laptop របស់ប្រដា 1599 ដុល្លារ Leopard GP76 10UE model ឆ្នាំ 2021 ចំណែកអាមួយនេះវិញគឺខាង brother ខាងខេត្តព្រះវិហារបាទខាងខេត្តព្រះវិហារព្រឹងប្រដាខាងព្រះវិហារនេះគាត់បាញ់តាមរយៈ wing ណាស់ បាទក៏បានដូចជាបាទតាម ABA ទេសំទោសចំណែកឯ brother ខាងកប៉ុតនេះគឺគាត់ផ្ញើវិញបាទផ្ញើវិញ payment គាត់ផ្ញើតាមវិញហើយចំណែក brother នេះគាត់ផ្ញើខាងតាម account ABA បាទដល់ឆាតចូលទៅកាន់ពេកក៏រក PC game អូខេអ្នកនេះគឺជា laptop ដែលខ្ញុំត្រូវបើប្រអប់ 2 នេះក្នុងពេលតែមួយ ជាមួយនឹង machine CPU Core i7 ចំនួនទី 10 16 CPU RTX 3060 6G RAM 16G DDR4 3000 ហើយនឹង M2 512 អេក្រង 17 inch 144Hz IPS panel ដែលបើកប្រអប់បញ្ចប់ stock នៅជើងនេះសម្រាប់ model GP76 Leopard នៅក្នុងពេលបច្ចុប្បន្នពីព្រោះនេះគឺជា machine ចុងក្រោយគេដែលខ្ញុំត្រូវបើក Leopard ហើយយើងនឹងមាន MSI series ជាច្រើនទៀតសម្រាប់អ្នកនរទេនៅនឹងដឹងទេការទិញ laptop នៅ Garage PC Game ទីមួយគឺមានអត្ថប្រយោជន៍ច្រើនមែនទែនទីមួយគឺបាន laptop ថ្មី 100% តម្លៃគឺដូចគេដូចឯងដោយសារតែនេះជាតម្លៃរបស់ក្រុមហ៊ុនអ្នកដាក់មកទីមួយគឺថ្មី 100% នឹងមានការតម្រូវតាមទៅពីខាងក្រុមហ៊ុន MSI ក៏ដូចជា ASUS Cambodia ផ្ទាល់តែម្ដងបាទបើសិនអ្នកនេះទិញ laptop ASUS គឺបានវ៉ារិនធីពី ASUS បើអ្នកទិញ MSI នេះគឺបានវ៉ារិនធីពី MSI បាទ MSI ផ្ទាល់អញ្ចឹងអ្នកនរគ្នាបាន Evan ថ្មី 100% ហើយមានការតម្រូវតាមទៅពីក្រុមហ៊ុនទៀតបាទ spare part គឺ original ទាំងអស់ពីក្រុមហ៊ុន Brother ហើយនឹងជាពិសេសទិញនៅ God មានអ្វីដែលពិសេសបំផុតទី 1 អ្នកនរគ្នាបានទទួលនៅ Windows file original ពី Microsoft ផ្ទាល់ខ្ញុំសូមបញ្ជាក់អ្នកនរគ្នា file Microsoft ផ្ទាល់នឹងគឺជា file Windows original file OEM តែម្ដង original brother ដែលគ្មានការកែប្រែ គ្មានការ modifier ជា file Windows original តែម្ដង វាអត់មានការកែប្រែអ្វីទាំងអស់ copy file ដែល down ពី torrent down ពី file ផ្សេងៗ down ពី website ផ្សេងក្រៅពី Microsoft វាអាចជា file ដែលគេ modifier ហើយគេកែហើយ ឬក៏មានហានិភ័យច្រើន ដូចសារតែពេលខ្លះ វាអាចមាន backdoor នៅក្នុងនោះ ឬក៏មាន scam ឬក៏មានអី មានមេរោនៅក្នុងហ្នឹងណាពេលយើងឈូសចូលម៉ាស៊ីនរបស់យើងវាអាចធ្វើម៉ាស៊ីនរបស់យើងមានបញ្ហាផងដែរតែតើការបាត់បង់ឯកសារឬក៏លួចឯកសារឬក៏លួចអីផ្សេងៗរបស់យើងទៅផងដែរបាទអញ្ចឹងការប្រើ Windows គឺសំខាន់បំផុត នៅក្នុង PC game យើងមានបទពិសោធន៍ច្រើនក្នុងការ set up tool software តើតើ Windows តើតើ កម្មវិធី ជាពិសេស គឺ game អញ្ចឹងយើងមាន 3 នេះសម្រាប់អ្នកនរគ្នាចំពោះ Windows យើងប្រើ set up file Windows original ហើយ driver យើងបាន last test version របស់ laptop នីមួយៗ គឺ version ចុងក្រោយរបស់វា សម្រាប់ support គ្រប់កម្មវិធី ហើយនឹង កម្មវិធី design គឺយើងមានគ្រប់ version ទាំងអស់ អ្នកនេះចង់បាន adopt យើងមានadopt មក complete ចង់បាន autocad ចង់បាន ពួក autodesk យើងមាន sketchup lumia matrix កម្មវិធី design គឺយើងមានទាំងអស់ អ្នកនេះអាច បាទ ទិញ laptop នៅ god គឺអត់មានការព្រួយបារម្ភអ្វីទាំងអស់ គឺកម្មវិធី ហើយនឹង game window ទានីមកស្អាតតែម្ដងប្រាដឺតោះឥឡូវកុំមកខាត់ពេកយូរនិយាយវាយឆ្ងាយយើងបើប្រអប់ខាងខេត្តកម្ពូតមុនគេតោះពេលព្រោះឥឡូវនេះខ្ញុំត្រូវបើប្រអប់ច្រើនមែនតើអ្នកនរគ្នាចានបាទច្រើនមែនតើអញ្ចឹងនេះគឺជាខាងខេត្តកម្ពូតបាទកម្ពូតកំពូលដូងចិត្តបាទប្រាដឺកម្ពូតនេះគឺជា laptop ថ្មីបាទថ្មី100%ប្រាដឺខ្ញុំសូមបញ្ជាក់ថ្មី100%នេះលីអូហ្វាបអស់ហើយអ្នកនរគ្នាបាទគឺអស់ស្តុកនៅពេលនេះហើយបាទអស់ស្តុកហើយ អឺអាសរេនេះឥឡូវគឺខ្ញុំបើកពីហ្នឹងគឺខ្ញុំក៏អីគេអ្នកនរគ្នាបាទអស់ហើយបាទនេះវ៉ាវធំមែនតើបាទតបដេកពីព្រោះទៅទៅមុខកាត់នេះគឺធំវែងបាទប្រអប់វាធំនៅក្នុងនេះគឺមានកាតាបមួយបាទកាតាប airbag set មួយនេះប្រាដាបាទអ្នកនេះទិញ laptop ថ្មីនៅកតគឺខ្ញុំធានាមកស្អាត game កម្មវិធី design window មក perfect ជូនអ្នកនរគ្នានៅកតគឺមានមក complete មានអ្វីដែលអ្នកនេះចង់បានអ្វីក៏មានដែរអ្នកនរគ្នានេះគឺជា laptop ថ្មី
brand MSI បាទ Leopard GP76 model ឆ្នាំ2021ដែលបើកប្រអប់សម្រាប់ប្រដើខាងទូកមាសខេត្តកំពតបាទ Wow yes perfect បាទនេះគឺជាដុំសាររបស់វាហើយនេះគឺជា laptopແນ່ນອນຄົນນີ້ລະດຽວຈັ່ງທໍາມັນນີ້ຄືຊິ laptop Leopard GP 76ບາສາຂາໃດຊ່ວຍຕຕົນຕິກນີ້ໂອເຄບານີ້ແນ່ນອນຄົນນີ້ laptop MSI GP 76 Leopard ແນ່ນອນນີ້ສົມບຈຽກກາຕິ laptop ໃໝ່ນະກອດນີ້ຈະຈ້າງມາກໍາວິທີ game ມາສະອາດຕາມດອຍຍົມຖືແນ່ນອນນີ້គឺ laptop ថ្មីខ្ញុំ Mr. Hong ធ្វើតែបន្តដែរទាំងអស់បាទលុបលើតែ laptop ថ្មីខ្ញុំធ្វើតែបន្តដែរទាំងអស់ software window កម្មវិធីនិង game កប់ស្រីចាំអ្នកទី laptop ថ្មីនេះក៏អត់មានអ្វីដែលត្រូវព្រួយបារម្ភសូម្បីតែបន្តិចទេតើតោងទៅនឹង software តើតោងទៅនឹង game តើតោងកម្មវិធីផ្សេងផ្សេងហើយតើតោងនឹង game គឺខ្ញុំមានបទពិសោធន៍ច្រើនក្នុងការធ្វើវាហើយនឹងកម្មវិធីក៏ដូចគ្នាដែរបាទនេះគឺជា laptop ថ្មីនេះថោងរបស់វាទៅម្លាយសិនទៅវ៉ាវអូខេអ្នកនារគូតរបស់វាដូច Lamborghini ដូច Land អ្នកនារដូច Land ប៉ណ្ណាអញ្ចឹងកប់ហ្វរីអ្នកនារស្អាតមែនតើ brother everybody ស្អាតខ្លាំងនេះវ៉ាវអូខេបាទអញ្ចឹងអ្នកនារថ្មីគឺយើងបាទចេញទេបាទបាទចេញទេអញ្ចឹងគឺយើងទុកទៅម្លាយយើងបើកនៅ laptop មួយគ្រឿងទៀតសម្រាប់បញ្ចប់ stock Leopard GP76 នៅក៏ PC game នៅក្នុងថ្ងៃនេះអស់ហើយអ្នកនរនេះសម្រាប់ជើងក្រោយមើលកិឡូមានទៀតបាទកិឡូមានទៀតហើយជើងមើលឲ្យស៊ូរ៉ុកស្ទ្រីកខ្ញុំអត់តន់ដឹងថាយ៉ាងម៉េចទេប៉ុន្តែខ្ញុំពោះស៊ូព័ត៌មានទៅក្រុមហ៊ុនបើសិនជាមានព័ត៌មានស៊ូរ៉ុកស្ទ្រីកដែលត្រូវមកដល់ Line God គឺខ្ញុំនឹងប្រាប់អ្នកនរនេះបន្តទៀតព្រោះឥឡូវនេះខ្ញុំកំពុងតាមដានព័ត៌មានហ្នឹងអូខេអ្នកនរនេះគឺជា Leopard ហ្នឹងគឺដាច់បញ្ចប់ stock ហើយបាទតោះសក្តារ័យជួយបញ្ជូនតែបន្តិចបាទណាជួយដល់សក្ការីបាទជួយទុកឲ្យផងអូខេអ្នកនរអញ្ចឹងវីដេអូមួយនេះគឺខ្ញុំបើកពីប្រអប់តែម្ដងដើម្បីខាត់ទេយូដោយសារតែថ្ងៃនេះខ្ញុំត្រូវបើករហូតដល់4 laptop ស្ដាប់ពុតត្រូវបើកលើសហ្នឹងទៀតប៉ុន្តែខ្ញុំបើក4សិនធ្វើយប់នេះអស់ហើយអស់ហើយព្រោះស្អែកត្រូវបើកបន្តទៀតខ្ញុំម្នាក់ឯងអ្នកនរព្រោះអត់មានអ្នកគេមកធ្វើការណាបាទអរគុណ